ពិតចេញពីចិត្ត បាទអញ្ចឹងអរគុណសម្រាប់តគ្នាដែលចុះឈ្មោះរៀនជាមួយខាងសាលាលោកគ្រូតែមុននឹងយើងចុះឈ្មោះលោកគ្រូជឿថាគ្នាយើងច្បាស់ជាតាមដាន page មើលព័ត៌មានច្រើនហើយបាទសម្រាប់ចិត្តថាចុះឈ្មោះបងលួយរៀននោះមែនទេដល់គ្នា ចា បាទ អូ បាទហើយអ្វីដែលយើងបាននិយាយគ្នាពីមុនយើងសង្ឃឹមថាគ្នាយើងធ្វើឲ្យបានទី1ខំបង្រៀនយកចិត្តទុកដាក់ក្នុងការរៀនអ្នកនរគ្នាត្រូវគិតថាកុំរៀនដើម្បីតែប្រឡងធ្វើម៉េចឲ្យជាប់ទៅកូរ៉េណាអ្នកនរគ្នាត្រូវប្រឹងថាម៉េចរៀនដើម្បីចេះព្រោះថាអ្នកនរគ្នានឹងដឹងអំពីគុណតម្លៃនៃអ្វីដែលយើងរៀននៅថ្ងៃនេះពេលដែលយើងទៅដល់កូរ៉េអ្វីដែលយើងរៀននៅថ្ងៃហ្នឹងវានឹងយកទៅប្រើប្រាស់នៅកូរ៉េបានទាំងអស់ហើយនៅពេលដែលអ្នកគ្នាពង្រើយគិតទៅគិតថាគាត់ថាប្រឡងឲ្យបានតែមកជាប់សិនចាំទៅដល់កូរ៉េចាំគិតរឿងរៀនទៀតអ្នកគ្នាគិតខុសហើយអ្នកគ្នានឹងមានអារម្មណ៍ថាពិបាកទាំងការធ្វើការពិបាកទាំងការរៀនតចង់រៀនតនៅកូរ៉េរឹតតែពិបាកទៀតព្រោះថាដើមទុនមូលដ្ឋានគ្រឹះភាសាកូរ៉េពីយើងទៅនេះខ្សោយយើងគិតថារៀនបានតាមប្រឡងជាប់មកជាប់មែនហ្នឹងហើយតែពេលយើងទៅដល់នោះប្រើអត់បាននិយាយជាមួយតកែនិយាយស្ដាប់គ្នាអត់បានគេប្រើទៅយកញួរឯងទៅយកបថៅគេប្រើទៅឆ្វេងឯងរត់ទៅស្ដាំបាទអាហ្នឹងជាផលវិបាកមួយសែមធ្លាប់រៀនសែមធ្លាប់ធ្វើការមួយជនជាតិកូរ៉េសែមយល់ច្បាស់កូរ៉េតែប្រាប់យើងម្ដងអត់អីណាតែពីរដងហើយតែបីដងជេរបដ ாய் បាទគឺជនជាតិកូរ៉េគឺអញ្ចឹងតាមពិតគេធ្វើអញ្ចឹងយើងកុំស្អប់គេអីអាហ្នឹងមកពីខ្លួនយើងដែលយើងពង្រឹងតចំពោះការរៀនសូត្រណាហើយជនជាតិកូរ៉េចូលចិត្តនិយាយលឺលឺហើយស្រែកលឺលឺគេស្រែកលឺលឺអញ្ចឹងមិនមែនគេស្លុតយើងស្អប់យើងអីទេជាប្រពៃណីក្នុងការងារខ្លះគឺស្រែកលឺលឺអញ្ចឹងមកបាទហើយពេលខ្លះស្រែកហ្នឹងដើម្បីដាស់អារម្មណ៍យើងកុំឲ្យយើងហ្នឹងពេលខ្លះងុយស្ពុតពឹកសពុនព្រោះការងារខ្លះនៅកូរ៉េទាមទារឲ្យយើងហ្នឹងឲ្យយកចិត្តទុកដាក់ព្រោះថាការងារខ្លះវាគ្រោះថ្នាក់តែយើងប្រហែលតែ1វិនាទីយើងអាចមានគ្រោះថ្នាក់បាត់បង់ម្រាមដៃឬក៏បាត់បង់ដៃទាំងមូលក៏ថាបានដែរព្រោះការងារដូចជាការងារម៉ាស៊ីន press ឬក៏ម៉ាស៊ីនកាត់ម៉ាស៊ីនអីនេះវាសុទ្ធតែការងារគ្រោះថ្នាក់មិនថាការងារណាក៏ដោយដល់នេះត្រូវមានការប្រុងប្រយ័ត្នជាពិសេសខាងរោងចក្រដូចជាពពួកម៉ាស៊ីន press ម៉ាស៊ីនអីមួយចំនួនដែលយើងគិតថាគ្រោះថ្នាក់សូម្បីតែប្រភេទពួក CNC ដែលលោកគ្រូធ្លាប់ធ្វើហ្នឹងក៏វាប្រឈមគ្រោះថ្នាក់ដែរអូខេអញ្ចឹងសម្រាប់គ្នាយើងដែលបានចូលថ្ងៃនេះបានប្រហែលជាខ្ទង់49នាក់យើងនឹកសល់ប្រហែលជាខ្ទង់10នាក់ជាងទៀតប្រហែលជាគាត់មានបញ្ហាចុចចូល Zoom អត់បានឬក៏អត់ទាន់ដឹងឡើយណាឬក៏គាត់រវល់ក៏ថាបានដែរបាទនេះចុចចូលកាត់បាទអញ្ចឹងជួនកាលចុចចូលកាត់វាអាចមកពីបញ្ហានេះដែរអាចមកពីអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នាដែរអូខេតោះអញ្ចឹងសម្រាប់ថ្ងៃនេះថ្ងៃយើងជួបគ្នាថ្ងៃទី1អញ្ចឹងរាល់ចម្ងល់បើសិនបើគ្នាមានចម្ងល់បញ្ហាអីមួយអ្នកគ្នាអាចសួរបានពាក់ព័ន្ធនឹងការរៀនពាក់ព័ន្ធនឹងការធ្វើការតើអ្នកគ្នាមានចម្ងល់អ្នកគ្នាសួរតែបើអ្នកគ្នាអត់សួរទេអត់សែមមានជាយោបល់ឬក៏ដូចជាដំបូន្មានខ្លះៗពាក់ព័ន្ធនឹងការរៀនណាព្រោះថាវាជាបទពិសោធន៍របស់សែមព្រោះសែមធ្លាប់ធ្វើការធ្លាប់រៀនធ្លាប់បង្រៀនអញ្ចឹងសែមដឹងអំពីការរៀនទៅមិនឲ្យចេះអ្នកគ្នារៀនភាសាកូរ៉េដំបូងគេនេះគឺអ្នកគ្នាត្រូវផឹងខ្លាំងណាស់បើទោះបីជាសែមដឹងថាគ្នាយើងភាគច្រើនសិតតែអ្នកធ្វើការតតែល្ងាចមិនមានពេលមករៀនចុះអ្នកគ្នាគួរតែឆ្លៀតពេលវេលាណាមួយកន្លះម៉ោងឬក៏1ម៉ោងសម្រាប់អ្នកនរគ្នារៀនហើយរៀនអ្នកគ្នាត្រូវរៀនពីរបៀបនៃការវៃឆ្លាតក្នុងការរៀនទៀតមិនមែនចេះតែថារៀនឲ្យបែកតែពពុះមាត់ទេណាអ្នកគ្នាត្រូវមានរបៀបនៃការរៀនរៀនចំណាំរៀនទន្ទិញផងហើយរៀនសរសេរទៀតអញ្ចឹងទិញបដាសរសេរបដាចំណាំបដាពាក្យណាដែលពិបាកខ្លាំងសរសេរណូតពាក្យដាក់នៅក្នុងក្រដាសក្រដាស A4 យើងបកបិទបាននៅជាងហ្នឹងនេះប៉ិនដែលយើងម្ដុំម្ដុំយើងអាចសរសេរណូតអីមួយហើយយើងបិទនៅលើជាងណាអញ្ចឹងពាក្យណាដែលអ្នកនេះគិតថាពិបាកអ្នកនេះទៅសេបិទនៅលើជាងមកមួយថ្ងៃ4 5ពាក្យបើចំនួនសែមសែមសរសេរដាក់ក្រដាសហើយបត់ដាក់ក្នុងកប៉ៅដល់ពេលធ្វើការតនេអញ្ចឹងទាញក្រដាសក្នុងកប៉ៅនោះយកមកមើលហើយអានវាហើយធ្វើបែបនឹងជារឿយរឿយទៅអ្នកនរគ្នានឹងចាំពាក្យនឹងដោយឯកឯងពេលខ្លះអត់ចាប់អារម្មណ៍ដល់ខ្លួនឯងបានទិញផង ក៏អ្វីដែលយើងជួបដដែលដដែលហ្នឹងវាធ្វើឲ្យយើងចាំហើយចេះវាតែម្ដងតើមើលគ្នាយើងមានជាចម្ងល់អីទេអ្នកនេះបាទព្រោះថាថ្ងៃនេះយើងចូលរៀនថ្ងៃទី1អញ្ចឹងអ្នកនេះចង់សួរអីអ្នកនេះសួរបានបាទដល់ពេលស្អែកទៅយើងអត់សូវមានពេលវេលានិយាយគ្នាពាក់ព័ន្ធពីនេះពីនោះច្រើនទេដោយសារយើងផ្ដោតទៅលើការរៀនច្រើនជាងយើងសម្រាប់ថ្ងៃដំបូងនេះគ្នាយើងនៅក្នុងនេះគឺមានដល់ទៅ50នាក់ឯងបាទអញ្ចឹងគ្នាយើងមានចង្អល់អីអ្នកនេះអាចសួរបានមុននឹងយើងចាប់ដើមថ្ងៃស្អែកយើងចាប់ដើមចូលរៀនតែម្ដងតោះមើលបាទភិរុនអីហុងលី លោកគ្រូខ្ញុំសូមសួរបានអត់ បាទសួរ ថ្ងៃបនថ្ងៃអីហ្នឹងយើងធម្មតាទេលោកគ្រូ OK បាទអរគុណសម្រាប់ការសួរអញ្ចឹងពាក់ព័ន្ធនឹងការរៀនថ្ងៃសៅរ៍អាទិត្យយករៀនទេហើយពាក់ព័ន្ធនឹងថ្ងៃបុណ្យអីហ្នឹងក៏យើងអត់រៀនដែរពាក់ព័ន្ធបុណ្យជាតិដែលយើងត្រូវឈប់ណាបងប្អូនតោះនេះណាបាទហើយមួយវិញទៀតអ្នកនេះកុំបារម្ភថាលោកគ្រូរៀនហើយខ្ញុំអត់ដឹងថាត្រូវទិញពាក្យមិនទេអ្នកនេះមិនបារម្ភទេអរលោកគ្រូនឹងបង្រៀនគ្នាយើងឲ្យចេះទិញពាក្យបានគ្រប់គ្រប់គ្នាយើងមានជាវីដេអូហើយបើករណីថាមើលឲ្យនៅតែមិនយល់ឬក៏រវល់ខ្លាំងធ្វើការថែមម៉ោងអត់ឆ្លៀតពេលទិញអត់បានខាងសាលានឹងជួយជ្រោមជ្រែងទិញពាក្យឲ្យអ្នកនរគ្នាតោះនេះអ្នកគ្នាណាបើហើយការរៀនអ្នកគ្នាមិនខ្លាចចិត្តបារម្ភគ្រូអត់ហ៊ានសួរទេយប់ឡើងម៉ោង10មិន10ហ៊ានសួរអ្នកគ្នាមិនបារម្ភទេព្រោះលោកគ្រូគេងម៉ោងមិន10ខ្លះទៅ2 10ទេនោះតម្រាំចប់មកអ្នកគ្នាលោកគ្រូត្រូវរៀបវីដេអូសម្រាប់តម្លាក់តាមគ្រប់មេរៀនទៀតណាព្រោះគ្រប់វីដេអូទាំងអស់តាំងពីម៉ោង7